មិនចេះទីរោងចក្រផលិតដំណាំស្វាយបាយជាផលិតគ្រឿងញៀនត្រូវសមាគមចិជបង្រ្កាបបានជាង1000គីឡូនៅខេត្តកំពង់ស្ពឺបងប្អូនជាទីគ្រប់រອບអានហេតុការណ៍ដ៏គួរភ្ញាក់ផ្អើលមួយបានកើតឡើងការចិជបង្រ្កាបរបស់សមាគមពពាន់នៅក្នុងខេត្តកំពង់ស្ពឺបន្ទាប់ពីរោងចក្របានដាក់ថាជារោងចក្រផលិតស្វាយនិងផលិតដំណាំ ដំណ납ស្វាយន้อมជញ្ជឹងទៅក្រៅប្រទេសប៉ុន្តែជាចុងក្រោយបន្ទាប់ពីការក្លอมមឺយ៉ាងយកចិត្តទុកដាក់អំពីសមាតិកាជំនាញគឺត្រូវបានរកឃើញថាមានករណីផលិតគ្រឿងញៀនយ៉ាងច្រើនដែលមានទាំងអ្នកដឹកដឹកទៅតាមតំបន់ផ្សេងៗឈ្មោះទៅកាន់ខែប្រេសិញ្ញនោះនៅក្នុងសកម្មភាពមួយនេះផងដែររហូតដល់មានការបះបုန်គឹកគ្នារវាងជនដែលជាអ្នកដឹកគ្រឿងញៀនបានបាញ់តតដៃជាមួយនឹងសមាតិកា បង្កើតទៅជាប្រតិការនៃការបាញ់តបតគ្នាទៅវិញទៅមកដែលបណ្ដាលឲ្យបរិភោគម្នាក់បាត់បង់ជីវិតនៅក្នុងហេតុការណ៍នៃករណីអង្គเภอហឹងសានៃការប្រោរប្រាសអាវុធនោះនៅក្នុងករណីបាញ់តបតគ្នាទៅវិញទៅមកបានបង្កើតមានឡើងបន្ទទៅពីក្រុមទាំងនោះមិនបានប្រកល់ខ្លួនឲ្យសមត្ថកិច្ចចាប់នោះទេដោយពួកគេបានខ្ចីយាមធ្វើការបឹករត់និងខ្ចីយាមបាញ់មកសម្ដៅលើសមត្ថកិច្ច ប៉ុន្តែជាសំណាក់ល្អនៅក្នុងសកម្មភាពប្រតិបត្តិការมันមានសមាជិកដែរម្នាក់រងរបួសដោយសារតែកាបាញ់អំពីសំណាក់ក្រុមជនល្មើសនៅក្នុងថ្ងៃទី12ខែធ្នូឆ្នាំ2021កន្លងទៅនេះសមាជិកនៃមន្ទីរប្រចាំបតល្មើសគ្រឹងញៀនសហការជាមួយនឹងកម្លាំងនគរបាលខេត្តប្រសេះនុខេត្តកំពង់ស្ពឺខេត្តកកកងនឹងរៀបចិនទៅភ្នំពេញបានបាក់ប្រតិបត្តិការ បង្រ្កាបលើករណីគ្រឹងញៀនត្រុំត្រីធំដែលស្ថិតនៅក្នុងរោងចក្រផលិតដំណាប់ស្វាយមួយកន្លែងស្ថិតនៅក្នុងភូមិដំបងវិញខុំសង្កែសាទោស្រុកអូរ៉ានីខេត្តកំពង់ស្ពឺនៅក្នុងនោះផងដែរជងវិញប្រតិបត្តិការបង្រ្កាបនេះគឺបង្កឲ្យមានការផ្ទុះអាវុធនៅផ្លូវជាតិលេខ4ដែលក្រុមឈ្មោះគ្រឹងញៀនបានបាញ់មកលើក្រុមសម្បត្តិការណ៍បណ្ដាលឲ្យមានអ្នក ព <tú> ត tó ួអាចផុតតតគ្នារហូតបណ្ដាលឲ្យជនសងសាយមេញបានបាត់បង់ជីវិតនៅពេលដែលពួកគេកំពុងតែធ្វើសកម្មភាពដោយការបាញ់មកលើសមាជិកដែលនៅក្នុងនោះផងដែរមុនជីដែលមានមេញដែលជាជនជាតិចិនចិនតៃវ៉ាន់គឺបានបាត់បង់ជីវិតមេញដែលមានអាយុ32ឆ្នាំនិងទីពីរឈ្មោះថាលីភូហាន ភេទប្រអាយុ32ឆ្នាំជនជាតិចិនតៃវ៉ាន់អ្នកបោកប្រជនដឹកគ្រងញៀននិងទី3ឈ្មោះលីភូហានភេទប្រអាយុ47ឆ្នាំជនជាតិចិនតៃវ៉ាន់មានការគ្រប់គ្រងទីតាំងកែឆ្នៃគ្រងញៀននៅក្នុងករណីនោះផងដែរនៅក្នុងប្រតិបត្តិការខាងលើនោះគឺសមាជិកបានទៅបោនៅបតទៅតាមមួយចំនួន តាមមានដូចជាម្សៅដែលសង្ស័យដែលជាម្សៅសកេតាមីនប្រភេទកេតាមីនចំនួន70៤ការងនៅក្នុងមួយការង20កញ្ចប់ធំដែលស្មើនឹងប្រមាណជា1480គីឡូក្រាមដែលក្រុមមក្រតិជនបានផលិតនៅក្នុងទីតាំងរោងចក្រផលិតដំណាក់ស្វ័យខាងលើនិងអាវុធផ្លិមា K54 ចំនួន1ដ้ามនិងរថយន្តចំនួន2គ្រឿង នឹងសារធាតុគីមីនិងឧបករណ៍កាយច្នៃគ្រឿងញៀនមួយចំនួនធំផងដែរនៅក្នុងប្រតិបត្តិការបង្ក្រាបនោះដោយចំណុះព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like